สกดบอกสลายบอกพลืหนึ่งปะดิสายแต่สร้องรบบอกกรมปรมีนหนึ่งปฏิกรรมระหะในสนองการทานกบาริทนิพนุปิสนองการทานกบาริทนิพนุปิสมบูรณ์การบอกสลายบอกพลืหนึ่งปะดิสายแต่สร้องจบพวกกันในเวสบกมวยได้เม่นชมัวทาอัตรีอัตรีมหาสัตដែលបានធ្វើការឡាយវីដេអូបងផ្លឹសខុសពីការពិតទាំងស្រុងក្នុងគោលបំណងបងខូចកិត្តិយសរបស់សមត្ថកិច្ចនៅស្ថាប័នពាក់ព័ន្ធមួយចំនួនស្របពេលដែលកំពុងជំនាញប្រចាំគ្រឿងមាននៃស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញក៏ដូចជាកំពុងជំនាញតាមអធិការដ្ឋាននគរបាលខណ្ឌទាំង14ដែលតែងតែខិតខំអំជាប្រចាំមិនថាយប់ឬថ្ងៃក្នុងការបង្ក្រាបករណីជួញដូរនិងប្រើប្រាស់គ្រឿងញៀនបានជាច្រើនករណីក្នុងឆ្នាំ2010ក៏ដូចជាការបង្ក្រាបជាច្រើនករណីនៅដល់ឆ្នាំ2020នេះដែលបានចុះធ្វើរដ្ឋបាលនិងចុះបង្ក្រាបបានមនុស្សជាច្រើនពាក់ព័ន្ធទៅនឹងការប្រើប្រាស់ក៏ដូចជាការជួញដូរដោយខុសច្បាប់នៅសាធារណៈញៀននៅតាមក្លឹបកំសាន្តធំធំជាច្រើនកន្លែងនៅក្នុងតំបន់ជាច្រើនតាមបណ្ដាខណ្ឌនានាមិនដូចជា Facebook ឈ្មោះថាអរិយមហាសាច់ដែលបានចុះផ្សាយថាសមត្ថកិច្ចចាប់បានអ្នកប្រើប្រាស់ចាប់តែអ្នកទិញមិនចាប់នេះជាពិសេសការហុកនេះគឺដើមចេញពីសមត្ថកិច្ចធ្វើការចាប់ពួតលួនអ្នកកសែតម្នាក់អរហសនីផាក្លាសោជាមួយនឹងវត្តភពតែគ្រឿងមានមួយកញ្ចប់របស់ពួកហើយអ្នកកសែតនោះក៏បានសារភាពថាលួនបានប្រាក្មេងម្នាក់ទៅតែមែនទៅសមត្ថកិច្ចកិច្ចធ្វើការខនលួនដើម្បីយកមកអនុវត្តតាមនីតិវិធីច្បាប់បើបុគ្គលរូបនេះនៅតែនិយាយបំភ្លឹះដោយមើលងាយមកលើក្រសួងមហាផ្ទៃសមត្ថកិច្ចពាក់ព័ន្ធដោយគ្មានការពិតទៀតនោះសមត្ថកិច្ចនៃស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញនឹងចាត់ការវិធានការតាមផ្លូវច្បាប់រូបភាពជាច្រើនបានបង្ហាញឲ្យឃើញថាសមត្ថកិច្ចនៃស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញបានខិតខំយ៉ាងខ្លាំងក្នុងការបង្ក្រាបទាំងទីតាំងចែកចាយធំធំចាប់អ្នកជួញដូរជាច្រើននិងជូនទៅតុលាការក៏ដូចជាចាប់បានប្រើប្រាស់សារធានាជាច្រើនផងដែរ